ឃើញទីក្រុងរហោឋាននៅនឹងខ្ញុំឃើញម្សិលមិញហ្នឹងគឺគេប្រហោះរូបភាពទីក្រុងរុនត្អែកណាបាទហ្នឹងហើយថាទីក្រុងរហោឋានអាចនិយាយមួយទៀតថាទីក្រុងវាលខ្មោចបាទតែជួបតែឃើញខ្ញុំតន់មុននឹងឲ្យលីមេងគាត់បកស្រាយខ្ញុំអត់ចង់ឲ្យគាត់ប៉ះពាល់នឹងសាច់ញាតិគាត់សួរសិនលីហុងមានជាប់ខ្សែស្រឡាយជាមួយលីមេងទេលីមេងទេហុងនិយាយទៅខ្ញុំចេះតែបារម្ភដែរមករយៈហ្នឹងលឺសូរតែនិយាយបាយលីហុងហ្នឹងខ្ញុំចេះតែតាមដានមើលចឹងណាបើទៅស្ដាប់ចោះស្ដាប់ឡើងទៅមិនមែនជាលីហុងបងប្រុសខ្ញុំទេបងប្រុសខ្ញុំគឺលីមេងហុងទៅពេលនេះលីហុងទៅទេអញ្ចឹងមែនទេអញ្ចឹងខ្ញុំអាចស្ដាប់បានមានត្រូវសាច់ឈាមអីជាមួយលីយ៉ុងផាត់ទេតើបាទជាលីហុងកូនលីយ៉ុងផាត់មើលទៅតែលីខ្ញុំមិនមែនលីមិនអត់មានខ្សែលីយ៉ុងផាត់ទេលោកជាតាគាត់ចេះតែប្រាប់ខ្ញុំលេងគាត់ថាលីគេលីតកោលីគេលីអ្នកមានលីឯងលីមេងលីអ្នកក្រអូអូតបាត់អ្នកក្រអីលីហ្នឹងលីជើងពឹកលីហុកតកោជាមួយលីសុនភុកបាទហុកនោះបាទលីសុនភុកបើនិយាយទៅបើខ្សែបងដលេណាខ្សែបងតលៃឲ្យថាតកោដូចនេះគេចាប់ទៅបងប្អូនហើយសម្ដេចសេងរតនាទៅពីណាលីហុងមកមួយទៀតតាមពិតខ្សែចិនខ្ញុំនឹងខ្សែខ្ញុំចិនខ្ញុំនឹងអត់មានជាប់តកោលីទេបាទតកោលឹមមានតកោលឹមហុងតកោលឹមហ្នឹងតកោលឹមខាងម្ដាយខ្ញុំបាទអញ្ចឹងមេញខ្ញុំជាប់សាច់ញាតិគ្នាអញ្ចឹងហ៎បាទតកោលឹមបាទជាសង្ខេបមកវិញមេងកំឡើងមកនោះគឺថាចង់ឲ្យមេងអធិប្បាយពាក់ព័ន្ធរឿងក្រុមហ៊ុនដែលហ៊ុនសែនបាននិយាយ4លានក្រុមហ៊ុនហ៊ុនម៉ាណែតថា80ក្រុមហ៊ុនអីអីនោះគឺថាឥឡូវសរុបមកវិញហើយមានរឿងដូចជាទីក្រុងរុនត្អែកជាដើមអាចសង្ខេបព្រឹត្តិការណ៍នឹងទាំងអស់ជាថ្មីម្ដងទៀតហើយនឹងរឿងត្រៀមទទួលស្វាគមន៍ហ៊ុនម៉ាណែតថ្ងៃ7កុម្ភៈផងនឹងមានកិច្ចការមានអីត្រៀមលក្ខណៈបែបណាអីខ្លះបាទសូមជឿបាទអរគុណបងជាកំសំជាសួរដល់ពុកម៉ែបងប្អូនអស់កពរទស្សនាទូទួលសំឡេងមនសការខ្មែរយើងអាចនិយាយថាសំឡេងពលរដ្ឋដែលកំពុងតែស្រែកឃ្លាននៃការតាមដានស្ដាប់បាទបាទចំពោះព្រឹត្តិការណ៍ម្សិលមិញនិយាយទៅខ្ញុំឃើញថាខ្ញុំឆ្លុះខ្វៃ3ដងហ្នឹងបងលើកកែវឆ្លុះលើកកែវឆ្លុះគាត់តែឃើញអើទៅអាកូនទៅជប៉ុនអត់មានបានមកក្រុមហ៊ុនដល់ឪទៅលេងឡើង4លានក្រុមហ៊ុនហើយកាកូនទៅដំបងខ្ញុំឃើញចេះឃើញដំបងហ្នឹងឃើញកូននោះទៅបារាំងបាន80ក្រុមហ៊ុនហើយឈ្លក់មួយសារ80ក្រុមហ៊ុនខ្ញុំដឹកឃើញទៅអាមេរិកបាន52ក្រុមហ៊ុនហ្នឹងឃើញថាទៅអាមេរិកទៅញូវយ៉កទៅប្រជុំអង្គការសហជីវជាតិហ្នឹងបាន52ក្រុមហ៊ុនឥឡូវទៅបារាំងបាន80ក្រុមហ៊ុននឹងសង្ស័យទៅនាំក្រុមហ៊ុនដាំស្វាយយួនមកទៀតហើយដាំបន្លែយួនមកខ្មែរទៀតហើយទៅអាមេរិក52ក្រុមហ៊ុននាំក្រុមហ៊ុនតាក់ស៊ីយួនមកចឹងទៅបារាំងបាន80ក្រុមហ៊ុនតែជានាំក្រុមហ៊ុនដាំស្វាយដាំខាត់ណាដាំអីចឹងជ្រូកចឹងគោពីយួនមកទៀតដល់ពេលគាត់តែឃើញតិចមកឃើញអើនោះប្រកាសបាន4លានក្រុមហ៊ុនពីជប៉ុនមកយ៉ាអូច្រើនទៅល្ងាចតិចឃើញកូននោះទៅស្វីសបាន6ក្រុមហ៊ុនពីស្វីសមកទៀតយ៉ាទៀតយ៉ាងចឹងបាទហើយដល់ទៅចឹងគំភាសាគ្នាពេលល្ងាចមិញភាសាគ្នាថាឥឡូវពលរដ្ឋដែលគាត់ចង់មកទទួលហ៊ុនម៉ាណែតអញ្ចឹងមានតែទៅវិញអមតាហ៊ុនម៉ាណែតទៅធ្វើការនៅស្រុកខ្មែរវិញហើយមើលទៅ2លានអ្នកជាបាទទៅបាទអមថាទៅមានតែអញ្ចឹងហើយមួយទៀតដូចសម្ដេចសីរតនាស៊ូរឿងត្រៀមទទួលត្រៀមអីមានត្រៀមលក្ខណៈគ្រប់គ្រាន់ប៉ុន្តែចំនួនអ្នកចូលរួមយើងនៅនេះមានបកគលទូនទីភារកិច្ចហើយគ្នាសម្រាប់កត់ត្រាចំនួនមនុស្សអញ្ចឹងចំនួនមនុស្សដែលចូលរួមចំនួនពលករសំខាន់មានលោកជាសជាតាលោកជាសជាតាហ្នឹងអតីតជាកតុងឡានរបស់លោកប្រធានសមរង្ស៊ីគាត់ធ្លាប់មកបើកឡានឲ្យលោកប្រធានសមរង្ស៊ីយូរឆ្នាំហើយគាត់ក៏ធ្លាប់ជាអង្គរៈលោកប្រធានអីចឹងទៅអញ្ចឹងគាត់ជាអ្នកគ្រប់គ្រងហើយជាកត់ត្របាយការថាតើពីខេត្តណាមានពលករចូលរួមប្រមាណដោយថាបទុំថានីរយងសមត្ថកម្មអីក្រុមអាកោអីហ្នឹងដូចប្រមាណខេតហ្នឹងគឺប្រគល់ឲ្យលោកជាសភាតានិងលោកលឹមសខាគាត់ជាអ្នកគាត់ចំនួនមនុស្សហើយសួរគាត់ទៅពីម្សិលមិញគាត់ថាបានប្រហែលជា1000លើសចូល2000ហើយយើងទទួលធោះណាដែលរងចាំទទួលថ្ងៃ7ហ្នឹង
hay chừng này nhóm đang lục thông minh của sót tu tư để thà cột cột tu tư hay đó chỉ cũng nói chụp bó thà thử chẳng mấy hay thử từ chọn na mà chọn na hay đang tự xây lịch hết xong thứ ba tập cảm nó từ ở nhà thổ này hay dương đồng liên cả chuyện nặng cả mà cả nhà nhà từ đó mua nhà thổ tiền chẳng này dương một xong bạc tí nặng cả từ tu lục không này đang bà nói này ông quân ôn li mấy bạn bỏ sai bà à lời dương trong cái bà vậy trong cái đường đường trong đi trong hào than rồi cả hà đi trong việc màu chứ nhóm nó khơi cà phê lục quân sai rồi đánh thì chưa có đi bộ đỉnh thì một đánh đánh vì mà đông chuối chỗ bá thì hà vô đây thì là vô từ chặt cháo nữ trương núm về huy nhật trọc nữ nông trọc đôi chưa trọc nhiều lứ không tôi thì mỗi ông sổ như thế cả đàn này vô từ chặt cháo nữ xong này ra và cá sả riêng và cá lợi khó lắm và lại tất con nát từ nắng vì là hào thà này phải chưa còn là lấy ấp trọc từ đó lấy ra mưa và lại vì là hào thà nữa nắng nhưng mà chúng tôi không nắng tiếp nữa liêm liêm đặt lên cười và nên là cười thà nữ nôm về đi chặt rọt nè, tập nôm đòn nè. Còn tái nữa nông tập đây khai cả đá đi, nè nặng đó. Này, thầy đòi về màu cống thực lại bị ẩn tích vô tận đạo biệt là hào thà đấy. Còn tái phải cả chiếc trống, còn tái trống là hào thà. Ở miền ấy miền đặc đang tròn nữa ngay. Đại chiếu cơ rốt ai là sai rụng đại bàn. Anh tính tới ba chiếu rốt bị trống là hào thà nên màu mà đông xìm riêng với nhảy. Toàn mình ai rút nơi mình ai chưa bắt mình ai rút nơi tì vì là hào thang trang ba nê đôi dụng rút sáng trọp vô chưa bắt đi và rây cửa la phi bột đinh vô từ tốc cháu nơi nơi trường nôm và rây cửa trọp chăng vô từ đắc cả đá riêng mong bỏng tại lại những cứ đá vía sọt vía sài ràng đó nước nông bạc nước nông bạc bạc nông bạc nó là nhưng không nông bạc vô từ chắc cháu nó thấy là riêng có ớt tắc lớn ớt miến ấy ao chưa bắt cả sài thọ đau rô kram rô kshọ chẳng lúc khôn mà nãy sạch ra quát sạch ra chuyện ơi quát đó bọn sạch ra chuyện ơi quát thoáng tha quát vô chưa bọn đặt cháu nữa khuyên ơi quát vô đặt cháu đó khuyên ơi quát thấy vô đặt cháu chẳng chưa bọn rút màu không quên đó chẳng quát có bật cá cọng mũi áo chứ mô tha cọng rôn tại ai sáng chơi đó phê đã cọng rôn tại ai chẳng cần không tha chưa bọn đó bán chứ mô cọng hay sạch bài chất đó nè và đang mẹ này lương lớn tắt ọt miền lá riêng ọt miền xa ọt miền ta ai quát rồi bây giờ mình tìm đấy mình tìm bên ọt miền lôi bọn mình lấy ban lực lang chẳng cả bất trong mũi để ta bật cả trong mũi thở cài là và cái thở cài bị sạc nên và to cho nhưng bằng hai bằng phôi dương ấy đang bị tì tàng luôn tại nhưng nơi nơi tầm bắn ra được đang phải tì nhưng bằng hai còn lại bốn và to cho và bọn và to khơi cái lại vô ở viên là hao tha đó đặt máu lại vô luôn tại nhớ khơi mình soi mấy nhưng khơi như lúc tiếp vì họ tan ở đây sập úng mà viên cái thao viên là hao tha tại đó bờ dương an dễ tham chia đồng bằng biểu máu để tham ăn vì phù ấy nắng ấp miên ấy ấp miên mà đục nơ ấp miên ở phải chơ ấp miên tắc ấp miên phương ấp miên phơi ấp miên là riêng ấp miên mình tì pet thấy ca và ca trong mũi nè lúc ra tay ra tham bị bán rip trong trong tay dần muốn nâng và ca tới chiều trống vì mũi lần vì phí phương vì bệnh tật và có bao tiền tới to sang thì thế tha ra chỉ là sầm bón miên mình tì pet ta chầm bón áo sẽ là riêng và toát mắt tiếc ở xa từ xa ở chiều rồi ai dương mưa nơi nông hàng chiều sắp bom đã mắc cứ mưa sắp mà mưa là kia bay đấy kia kia ấy kia bay nè đi đi theo vị chia lại con sai rồi tại và nè hay năng miền tập quát số bay tập quát cái đại chúng con sai này nở ruộng men là món và tam quân đó cá sạc ru đã là lúc thấy đang phá chứ mua trả nó miền là mình đủ sạp đây thì ai vô chứ mua mình sạp mà phá trả phá tùy mình sạp thì mình đại vô mà đặt ra nghề thấy đôi thương tám phút độ con sáng quạt mới là phải dùng nữa nè rương ấy nâng rương ta chưa ta ấy phần đá dùng khương quạt khương quạt nào chẳng là chuyện tại chứ ngay chứ ngay chứ ngay thì nà phiền cầu vọt là tình ý á đây là cái này thì cầu vọt á nè và cầu vọt hay cái lòng xin biếp nâng cái bài kia hay là dương mưa rôn tại mà mình đầy cái nhé và học sai sắp học sắp lỗi ta mới bị
តាមរបាយការណ៍គេថាជាង20គីឡូពីកោវត្តបងកោវត្តមកបាទបង20គីឡូនៅខ្មែរយើងឆ្ងាយណាបង20គីឡូឆ្ងាយគាត់សោះ20គីឡូបើសិនជាតំបន់ក្រុងມັນឆ្ងាយទេប៉ុន្តែតំបន់វាលគឺឆ្ងាយមែននឹងផ្លូវនឹងស្ងាត់ហ្នឹងអត់បាទអត់ជាអ៊ូអរទេហើយកន្លែងដែលគាត់រស់នៅដូចជានៅគឺហៅតំបន់ព្រះដាក់ដែលដេញពួកគាត់ចឹងហ្នឹងណាបាទកន្លែងហ្នឹងគឺជាតំបន់អ៊ូអរជាប្រជាពលរដ្ឋគាត់នៅតាមពីដូនតាគាត់មកបាទខ្ញុំជ្រាប់ទៅហូបបាយនៅកន្លែងភូមិព្រះដាក់ហ្នឹងនៅព្រះដាក់ហ្នឹងបាទគឺគាត់នៅយូរលង់ណាស់ហើយយើងមើលផ្ទះសបាយមើលស្អីបោះគាត់មើលផ្លូវមើលអីហ្នឹងគឺគាត់មិនមែនត្រឹមតែនៅមួយឆ្នាំពីរឆ្នាំហ្នឹងទេគាត់នៅតាំងពីដូនតាគាត់មកនឹងប្រមាណដំណោះហើយហេតុអីបានជាដេញគាត់ចេញពីហ្នឹងហើយហ្នឹងតែសូវតែឆ្ងាយពីជិតជាប់មួយលបងកោតអត់ជាប់ទៀតនៅឆ្ងាយទៀតហេតុអីបានដេញគាត់ចេញដូចចឹងយើងអត់យល់ថាការដឹកនាំប្រទេសរបស់លោកបតូលហ្នឹងដឹងគាត់គិតយកអីមកគិតដែលដេញជាប្រវត្តិចឹងណាហើយគេឥឡូវហ្នឹងគេកំពុងតាក់ទងក្រុមហ៊ុនមកច្រើនហើយប្រហែលជាគេលោគេបង្កើតជាទីក្រុងរុនតែឯងទៅគេលោវិនិយោគទុនគេមកទៅរកស៊ីនៅតំបន់ហ្នឹងច្រើនអីចឹងណាតម្រូវការគេណាបាទឥឡូវដូចបងបានដឹងថាក្រុមហ៊ុនច្រើនមែនទែនបើយើងគិតទៅដោយប្រាំងឡើងដល់83ក្រុមហ៊ុនអាមេរិកកាំង52វា100ម៉ានហើយ135 135បូកនឹងស្វីស6ទៀត141អញ្ចឹងមកលៀន141ក្រុមហ៊ុនឥឡូវជាចងល់ជាប្រហែលនៅក្នុង4លៀន4លៀន4លៀន141ក្រុមហ៊ុនហើយពលរដ្ឋជាប្រជាអ្នកនៅជាជាដែនដូចជានៅស្អាងតោះធំប្រវត្តិនៅព្រៃវែងនៅកពតភ័យគាត់ផ្ញើសារមកផ្ញើសារមកខ្ញុំគាត់ផ្ញើសារមកខ្ញុំណាវាយរៀងអីហ្នឹងគាត់ផ្ញើសារមកថាបើយើងកណនីចំនួនប្រជាពលរដ្ឋខ្មែរដែលពេញកម្លាំងអាចធ្វើការបានណាប្រហែលជា10លាននាក់10លាននាក់10លានអញ្ចឹងឥឡូវយើងយកទៅចែកឲ្យក្រុមហ៊ុនជាង4លានហ្នឹងទៅថាប្រជាពលរដ្ឋថ្ងៃមានប្រមាណអ្នកឥឡូវយើងមើលដីដែលយើងមើលថាតើមានដីណាឲ្យក្រុមហ៊ុនបង្កើតឥឡូវបើហ៊ុនសែនចែកដីកាត់ដីឲ្យកូនគាត់អស់ហើយអញ្ចឹងបើចំពោះកម្មកតកម្មកតដោយថាប្រហែលថ្ងៃមុនលោកហ៊ុនម៉ាណែតទើបតែផ្ដល់បានចិនត្រៃឲ្យ100,000នេះអញ្ចឹងត្រូវបញ្ចូលទៀតត្រូវបញ្ចូលពលករពីយួនមកណាហើយតាមពលករដែលសំណាក់ស្រុកនៅថៃបងតលេសគាត់អត់សង្ឃឹមថានឹងបានទៅធ្វើការនៅក្រុមហ៊ុនជាង4លានដែលតកូលហ៊ុនយកពីជប៉ុនពីអាមេរិកពីប្រាំងពីស្វីសមកឯងពីព្រោះឯងក្រុមហ៊ុនទៅហ្នឹងដល់ប្រហែលជាមិនអាចឲ្យការងារគាត់ធ្វើបើកប្រាក់ខែទៀងគាត់ឲ្យគាត់សង្ឃឹមបងធានាគាទេអញ្ចឹងប្រហែលជាគាត់យកពលករពីយួនមកណាពួកយួនច្រើនមនុស្សបើក្រុមហ៊ុនជប៉ុនជាង4លានហ្នឹងទៅទៅបើកក្រុមហ៊ុននៅស្រុកខ្មែរមែនណាបាទពួកយើងត្រូវនាំគ្នាទៅធ្វើការទៅធ្វើការនៅក្នុងទៅហ្មងបើវាមិនអោយទៅយីជា4លានក្រុមហ៊ុនហ្នឹងມັນធ្វើការដូចលីហុងគាត់នេះមែនគាត់បកស្រាយអញ្ចឹងព្រោះវាមិនអោយខ្មែរយើងធ្វើទេវានឹងយកកម្មកពីយើងមកហើយរឿងហ្នឹងគឺជាអ្វីដែលលីមេងបានលើកឡើងនោះអាហ្នឹងគឺជាការពិតហើយវាមិនមែនថាយើងពួកយើងសង្ឃឹមថាយើងនឹងបានទៅធ្វើការនៅក្រុមហ៊ុនហ្នឹងទេកាលណាវាទៅតាក់ទងវាមានបំណងវាមានអីហើយនឹងបញ្ចូលនិកុមយួនបញ្ចូលជនជាតិយួនហ្នឹងមកនៅមកធ្វើហើយនៅធ្វើការហើយនៅនឹងបដោយដីខ្មែរហ្នឹងយករំដោយរឿងអីដែលវាឲ្យយើងមកត្រឡប់មកវិញជាង3លានអ្នកហ្នឹងគឺបាទគ្មានទេណាបើសិនជាមានក្រុមហ៊ុន4លានជាងហ្នឹងហើយមកធ្វើមែននោះគឺថាប្រជាជនខ្លួននឹងដឹងមកធ្វើសឹងតែទាំងអស់ហើយពេញស្រុកខ្មែរបាត់ហើយអានឹងបាទអញ្ចឹងបាទដូចបងសេរីរដ្ឋាបានមានប្រសាសន៍អញ្ចឹងឥឡូវដូចខ្ញុំលើករឿងដីធ្លីមកអញ្ចឹងថាមានដីណាឲ្យក្រុមហ៊ុន4លានជាងហ្នឹងធ្វើរោងចក្រដូចអញ្ចឹងបានអ្នកស្អាងអ្នកជឿសិនអ្នកគុំទឹកវល់គាត់ញាក់ព្រឺញាក់ខ្លួនហ្នឹងណាប្រហែលអញ្ចឹងបានគុំសភ័ណអភិបាលខេត្តហ្នឹងគប់ខិតគ្នាយកដីគាត់នៅទួលស្គួយអញ្ចឹងទៅនេះឲ្យតម្លៃក្នុងមួយរៀលជាងអញ្ចឹងថាជាង100ហតាណានៅភូមិទួលស្គួយគុំតបលនៅស្អាងហើយដូចនៅតោះភូមិអញ្ចឹងបានលោកហ៊ុនសែនកាត់ដីប្រមាណ10,000ហតានៅចេញពីស្រុកកោះធំពីសភៅពូនពីស្រុកលើដៃដែលបឹងកូនវាលកូនដំរីឯងប្រមាណបឹងរាប់ម៉ឺនហតាឲ្យទៅក្រុមហ៊ុននេះឲ្យទៅក្រុមហ៊ុននោះអញ្ចឹងប្រហែលជាតិចទៀតអាចកាត់ទៀតដីប្រជាពលរដ្ឋហ្នឹងនៅតាមបឹងតាមអីហ្នឹង
ដែលប្រជាពលរដ្ឋកំពុងតែអាស្រ័យផលកំពុងតែរស់នៅលើហ្នឹងគឺលោកហ៊ុនសែនត្រូវតែកាត់ឲ្យខ្ទេចឲ្យខ្ទីដើម្បីគប់ខូនជាមួយនឹងក្រុមហ៊ុន4លានជាងហ្នឹងយើងឃើញចិនបើកឲ្យចិនតែប្រមាណក្រុមហ៊ុនចូលទេណាប្រជាពលរដ្ឋខ្មែរទឹកភ្នែកយំសោកប៉ុណ្ណឹងហើយហើយខ្ញុំសូមប្រងពោដល់ប្រជាពលរដ្ឋខ្មែរដែលមិនទាន់ធ្វើការចំណាក់ស្រុកសូមកុំមកចំណាក់ស្រុកនៅថៃរកការងារធ្វើអីរោងចាំ4លានក្រុមហ៊ុនជាងដែលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគាត់កំពុងតែទៅតាក់តងឲ្យក្រុមហ៊ុននឹងមកហើយគេថាមកហើយមកវិនិយោគនៅកម្ពុជាយើងហើយអញ្ចឹងយើងសង្ឃឹមថាជាង4លានក្រុមហ៊ុននេះនឹងផ្ដល់ជីវភាពធូរធារដល់ប្រជាពលរដ្ឋខ្មែរជាពិសេសខ្ញុំឃើញពីដើមខែនេះបងតលៃបងរតនាឃើញមានប្រជាពលរដ្ឋចងកប្រហែលនេះហើយដែលឥឡូវជាពិសេសថ្មីថ្មីនេះនៅសង្កាត់លេខ1ក្រុងព្រះសីហនុដែលចងកសម្រាប់ខ្លួននៅតាជពៈធនីទៀតហើយសុំកុំដោយសារជពៈធនីទៀតច្រើនហ្នឹងអត់និយាយទៅចងកសម្រាប់ខ្លួនស្ដាយស្ដាយជីវិតសុំបងប្អូនជាប្រដ្ឋទាំងអស់ដែលជពៈធនីទៀតហ្នឹងសុំកុំចងកសម្រាប់ខ្លួនប្រាប់ថាឥឡូវនេះសម្ដេចហ៊ុនសែនសម្ដេចហ៊ុនម៉ាណែតយកក្រុមហ៊ុនជាង4លានមកហើយទីទៀតខ្ញុំមានការងារធ្វើសងហើយអញ្ចឹងកុំសម្រាប់ខ្លួនអីអញ្ចឹងនេះបងបងរតនាបងមើលខមមិននេះល្អខមមិនប៉ាប៉ាទីទីបងអានខមមិនប៉ាទីទីគាត់ខមមិនល្អមកខ្ញុំឃើញគាត់ខមមិនដែរតាខ្ញុំឃើញគាត់ខមមិនតែល្អតាបាទប៉ាប៉ាទីទីណាបាទគាត់ថាចេះគាត់ថាយកក្រុមហ៊ុនមកធ្វើអីទៀតបានប្រយោជន៍អីបើប្រជាពលរដ្ឋខ្មែរមានការងារធ្វើ 99.9% ទៅហើយ 99.9% បាទហើយអញ្ចឹងយកដល់4លានមកជន់កកគ្នាហ្មងគាត់យល់អាហេងសួរវិញវាថាក្រុមខ្មែរមានការងារធ្វើ 99 ហើយយកមកទៅអីទៀតបាទ 99.5% ហេងសួរណា 99.5% ដែលប្រជាពលរដ្ឋមានការងារធ្វើអឺពីម្សិលមួយថ្ងៃខ្ញុំបានឆ្លៅឆ្លងខមមិនជាមួយនឹងកូនចៅជំនួសបានស្រីមុំហើយបានស្រីមុំនោះគាត់រោរឿងលោកខមនីកតខ្លាំងហ្នឹងហើយអញ្ចឹងខ្ញុំឃើញលោកខមនីកតបាទគាត់ក៏និយាយតាមឲ្យសួរយ៉ាប៉ះពាល់បងរតនាបាទបាទឡើងជិះមកជិះអញ្ចឹងអូអញ្ចឹងស្រីមុំឲ្យបងរតនាធ្លាប់មានវិស័យស្នេហ៍មែនណាគាត់កែមកនិយាយចាំចំណុចហ្នឹងកែងបដ ாய் បងរតនាកែងហ្នឹងគាត់កែងនេះណាគាត់គូខើគាត់សតថាបើដឹងចឹងវាបាច់កោឲ្យស្លាប់វាចង់សម្រាប់បងខមនីកសលទៀតណាហើយចឹងគាត់សួរគាត់ចង់គាត់ថាតាមរោនឹងតាមរោពួកខ្ញុំនៅថៃនេះឲ្យឃើញចង់មករោអីចឹងហើយបាទខ្ញុំប្រាប់គាត់វិញខ្ញុំថាចង់រោអ្នកណាផ្ញើរូបថតឲ្យអតញ្ញាណបានមកនឹងជួយរោឲ្យចឹងហ្នឹងនិយាយថាបាយទេគាត់ឃើញតែព្រះបើគាត់តាមរោអញ្ចឹងចាំបញ្ជូនបងរតនាទៅបង្កអូខេឡូបានជួបគ្នាអូមែនបងជួយមកព្រោះឥឡូវនឹងកពងពងអពុញនិយមតាមរូបខតដារោណាបងមកបងរដ្ឋាភិបាលជួយមកបែរជារោបានលឿនមកទៅចាប់គឺបែកគ្នាមួយឆ្នាំហីបងណាបែកគ្នាមួយឆ្នាំហីភ្លេចហើយយកតែយកនេះបាទយកភ្លេចណាតាំងជំនាន់បងចូលប្រោអូខេទៅហ្នឹងអូចំណងបងរតនាគាត់ចូលចិត្តគេថាលេងកីឡាស្នូកឃ័រហ្នឹងបាទអើគំរាបរាប់គេបងនេះឲ្យបងប្អូនយើងគាត់បានស្ដាប់គេតែខែក្រៅសាច់រឿងហើយនេះមេងគាត់ទំឡើងមកនេះគាត់បកស្រាយដែរលេងសុកសៀតមែនណាបាទជំនាញរបស់គាត់ហ្នឹងបងបាទជំនាញខាងសុកសៀតហ្នឹងហើយโอเคดีนะมีเวชาแล้วแต่อาจมีนี่นะแล้วก็ปตอจ๊ะเจิงมีไอ้สถานទៀតบ่าខ្ញុំនឹងល្ងួយចេះតែល្ងួយចឹងតែតែល្ងួយចឹងខ្ញុំទៅដែរហ្នឹងបាទហើយឃើញបងនិយាយមួយម៉ោងដែរហើយណាដល់ចឹងក៏ល្ងួយតាមមើលមកហ្នឹងពេលបងអូនសវណ្ណខែបាចូលមកខមមិនវិញតិចហ៎បងកលដួងបាទគាត់មើលអានខមមិនបងប្អូនយើងឆ្លើយ2-3សំណួរទៅបាទហ្នឹងហើយបាទបងសុផាតថាក៏ដាច់សាច់រឿងហ៎បាទដាច់រឿងបាទហ្នឹងហើយយើងជិត2ម៉ោងដែរនិយាយទៅឥឡូវយើងអានខមមិនបងប្អូនយើងទៅហើយឲ្យមេងគាត់ឆ្លើយបាទបាទឥឡូវមេងគាត់ឆ្លើយជួយឆ្លើយខមមិននៃរាមួយគាត់ខមមិនជាមួយបងរតនាថាពេលឆាមកពីក្រោយបាទជួយឆ្លើយអាហ្នឹងមែននេះណាអូអញ្ចឹងមែនសួរនេះអញ្ចឹងខ្ញុំខកមិនឥឡូវសំណាងសំណាងសគាត់ថា4លានក្រុមហ៊ុនបូក50
បូក28ជួយខ្ញុំសៀមជាង2លានមែនបាទយើងអត់គិតទៅកូរ៉េហើយជប៉ុននោះណាបាទនៅកូរ៉េនៅជប៉ុនទៀតបាទនៅកូរ៉េជប៉ុនទៀតមកសងហើយមកដល់ជាគេអត់អាងៅនឹងមកទៀតដែរអាងៅនឹងកតបតើបងអីទេចាស់ហើយនោះហ្នឹងអញ្ចឹងអូគាត់ធ្លាប់ទៅបោកប្រាស់ជាពលរដ្ឋបានរាប់សិបឆ្នាំអីចឹងហើយអញ្ចឹងគាត់នៅតែចង់បោកកថាជាពលរដ្ឋទៀតនេះសម័យ Facebook ហើយនៅតែពូថោអីទៀតមែនមើលតែទូទោះដោយវិមុនណាបើថាកូរ៉េខាងជើងនេះគេបិទមិនឲ្យមានជាពលរដ្ឋនឹងប្រើទូរស័ព្ទដៃទំនើបប្រើប្រព័ន្ធអ៊ីនធឺណិតអីចឹងណាបាទហើយបើហ៊ុនសែនហ៊ុនម៉ាណែតនៅចង់ពូតជាប្រវត្តិអញ្ចឹងបាត់ប្រព័ន្ធអ៊ីនធឺណិតបាត់ប្រព័ន្ធ Facebook អីទៅចាំពូតអាហ្នឹងគេលុយតំណងបន្តិចហើយបើលេងពូតក៏ហកជាប្រវត្តិទាំងស្រស់ស្រស់អញ្ចឹងហើយគឺម៉េចគឺមិនដឹងថាគាត់គិតយ៉ាងម៉េចឲ្យប្រើប្រាស់ជាវិញណាបាទភ័យខ្លាចឡើងវិញទៅព្រោះឲ្យឃើញសារលោកប្រធានប្រហែលថ្ងៃហ្នឹងចេញពីវនីវដល់អ្នកជាតបតៃអីអញ្ចឹងទៅឃើញអាដាមនុស្សប្រធានឯងជាអៀងទៅសេបន្តិចច្រឡោតតោតតូនដូចគាត់គេថាចាស់វិញហ្នឹងវិញស្មារតីអញ្ចឹងគាត់លេងដឹងខុសដឹងត្រូវហើយបែរជាតូនទៅជាឌឺដងដាក់លោកប្រធានទៅបរាំងហើយគេលេងហ៊ានថាឲ្យគាត់ឌឺគាត់រឿងថាប្រធានាធិបតីបរាំងទំតតែងតាំងនាយករដ្ឋមន្ត្រីថ្មីដែលមានអាយុប្អូនគាត់3ឆ្នាំអីចឹងអត់ចេះខ្មាស់គេថាគេតែងតាំងកូនគេដែរអីហើយការតែងតាំងហ្នឹងគឺដោយប្រជាធិបតេយ្យក៏ដោយយោងទៅតាមច្បាប់បរាំងហើយនិងច្បាប់កម្ពុជាហ្នឹងវាខុសគ្នាបែបណាវាអត់មានវាខុសគ្នាស្រឡះណាចេះយកមកប្រៀបធៀបចេះយកមកនិយាយតបដេតបដាស់ហើយដោយលោកហ៊ុនម៉ាណែតនិយាយថារឿងថ្ងៃ7មករានេះមិនដឹងគុណថ្ងៃ7មករាហ្នឹងជាមនុស្សទៅមើលគុណថ្ងៃ7មករាហ្នឹងគឺជាថ្ងៃដែលខ្មែរក្រហមមិនអាចសម្រាប់ជាប្រវត្តិបានទៀតទេថ្ងៃ7មានថ្ងៃ7មករាហ្នឹងហើយដែលពលពតមិនអាចសម្រាប់ជាប្រវត្តិខ្មែរបានទៀតទេប៉ុន្តែគឺដែលមានថ្ងៃ7មករាហ្នឹងហើយធ្វើឲ្យលោកហ៊ុនសែនសម្លាប់ចាប់មនុស្សដាក់ទុកច្រើនជាងពលពតទៅទៀតនេះដោយសារថ្ងៃ7មករាហ្នឹងដែរគេគាត់អត់ទទួលស្គាល់ថ្ងៃហ្នឹងការពិតណាពីថ្ងៃ7មករាមកឆ្នាំ90ឃើញលោកហ៊ុនសែនបានសម្លាប់មនុស្សប្រមាណដូចជាមន្ត្រីជាន់ខ្ពស់លោកចាន់ស៊ីណាចាប់លោកប៉ែនសវណ្ណយកទៅឲ្យយុំដាក់ទុកណាធ្វើស5បញ្ជូនយុវជនបញ្ជូនអ្នកមានកម្លាំងទៅស្លាប់នៅទៅកាប់ព្រៃទៅចាញ់ស្លាប់ទៅជន់មានស្លាប់ណាមកកបតដៃកបតជើងបែកបាក់ព្រោះសារមិនស្នាដៃណាមិនស្នាដៃលោកហ៊ុនសែនហើយក៏ស្នាដៃ7មករាដែរមានសន្តិភាពពិតប្រាកដណាគឺថ្ងៃ23 ដុល្លារ 91កិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសនឹងហើយជាថ្ងៃសន្តិភាពពិតប្រាកដបាទមានថ្ងៃហ្នឹងណាលោកហ៊ុនសែនដឹងសម្លាប់ប្រជារដ្ឋខ្មែរប្រមាណ10000អ្នកទៀតទេប្រមាណលានអ្នកទៀតទេមិនដឹងម៉េចទាំងឪទាំងកូនចូលចិត្តនិយាយអ្វីដែលខុសការពិតដល់ពេលគេបកស្រាយគេបង្ហាញការពិតទៅតាំងខឹងទេច្រឡោតទៀតថាគេនឹងអកតេគេនឹងជ្រុលនិយមតែខ្លួនឯងជ្រុលនិយមជាងគេទៅទៀតអកតេជាងគេទៅទៀតអត់គិតទេគិតតែធ្វើម៉េចការពារអំណាចការពារតកោខ្លួនឯងនឹងឲ្យនៅជាអមតៈកាន់តកោខ្លួនឯងការតំណាចហើយបានយូរលងដូចកូរ៉េខាងជើងអញ្ចឹងណាបងរលេសជើងគាត់ធ្វើអីគាត់និយាយតាមការនឹកឃើញរបស់គាត់ទេអញ្ចឹងសុំជាប្រវត្តិខ្មែរទាំងអស់កុំប្រកាន់ទោសអូសដំណើរពួកគាត់អីធ្វើម៉េចបើគាត់វិញវាន់ស្មារតីអស់ហើយបាទណ៎អរគុណបងយើងគិតថាបញ្ចប់តែជាងនឹងអីវាខ្ញុំអាន comment មួយទៀតចុះចុងក្រោយហើយយើងជម្រាបលាបងប្អូនយើងទាំងអស់គ្នាបាទបងបាទបាទកម្លាយហ៊ុនគាត់បានសរសេរថារឿងអ្នកបោកនឹងកំខឹងអ្នកបោកកំខឹងអ្នកជឿអីអត់ទេខ្ញុំចង់និយាយចេះយើងមិនអាចបន្តជន់រងគ្រោះបានទេធម្មតាបើសិនជាយើងមើលតែច្បាប់ដឹងហើយបាទអ្នកដែលឆោបោកគេគឺនឹងទទួលទោសគេមិនអាចកាត់ទោសជន់រងគ្រោះបានទេបាទព្រោះវាធម្មតានៅក្នុងសង្គមមនុស្សយើងអ្នកខ្លះគាត់មានការផ្ទៀងផ្ទាត់អញ្ចឹងដែរបាទមិនថាគេមិនថាយើងមានរឿងខ្លះយើងមិនចាប់អារម្មណ៍អញ្ចឹងទៅឬក៏រឿងខ្លះយើងមិនបានសិក្សាស៊ីជ្រៅយើងមិនដឹងយើងចាញ់បោកគេយើងងាយស្រួលក្នុងការចាញ់បោកគេបាទអញ្ចឹងយើងមិនអាចបន្តជន់រងគ្រោះបានទេនឹងអ្វីដែលខ្ញុំចង់ឆ្លើយយ៉ាងខ្លីនៅប្រទេសណាក៏គេមានច្បាប់
ដាក់តនកម្មទៅលើជនឆោបោកគេដោយវិធីណាក៏ដោយ credit card គេបន្លំ ID គេបោកឲ្យគេទិញរបស់ខ្លាំងខ្លាយប្រាក់របស់ខ្លាំងខ្លាយជាដើមគឺគេតែងតែធ្វើច្បាប់ទៅលើជនល្មើសគេមិនអាចដាក់ទោសទៅលើជនរងគ្រោះបាននេះយើងមិនអាចបន្តជនរងគ្រោះបាននេះបាទខ្ញុំសូមឆ្លើយប៉ុណ្្នឹងចុះបងរដ្ឋនាយកនេះជីវភាពបងប្អូនបងសូមបន្ថែមបន្តិចត្រង់គេក្នុងច្បាប់គឺអញ្ចឹងហីបងចំពោះជនរងគ្រោះហើយនឹងអ្នកប្រព្រឹត្តហ្នឹងអ្នកប្រព្រឹត្តអ្នកឆោបោកហ្នឹងគឺត្រូវមានទោសជនរងគ្រោះគឺយើងត្រូវតែពងពៀរដោយច្បាប់ឬរដ្ឋពងពៀរដោយរដ្ឋហ្នឹងត្រូវតែជុំជែងការពារប្រព័ន្ធប៉ុន្តែនៅស្រុកខ្មែរខុសពីស្រុកបងស្រុកខ្មែរជនរងគ្រោះត្រូវតែជាប់ទោសណាហើយអ្នកឆោបោកកាន់អំណាចបាទអ្នកឆោបោកគឺនៅតែកាន់អំណាចហើយត្រូវតែចាប់អ្នកជនរងគ្រោះដាក់គុកឥឡូវមានករណីខ្លះខ្ញុំសូមលើកតិចសូមបន្ថែមតិចសូមទោសអងណាដូចជាករណីគ្រឿងញៀនអ្នកជួញដូរគ្រឿងញៀនណាបងឃើញដែរអ្នកណាចាប់គុកបានយូរតែអ្នករងគ្រោះអ្នកប្រើប្រាស់ក្នុងច្បាប់គេនិយាយច្បាស់អ្នកប្រើប្រាស់គឺជាជនរងគ្រោះប៉ុន្តែបងទៅមើលក្នុងគុកអ្នកប្រើប្រាស់ហ្នឹងនៅពេញតែគុកអាយុពី12ឆ្នាំទៅ20ឆ្នាំជាងហ្នឹងអត់តែខ្វះឯងរាប់សិបម៉ឺនអ្នកគាត់នៅចាប់គុកដោយសារប្រើប្រាស់គ្រឿងញៀនអ្នកប្រើប្រាស់ឥឡូវថ្មីៗនេះយើងមិនបាច់ទៅមើលរឿងគ្រឿងញៀនទៀតទេយើងមើលគ្រោះថ្នាក់ចរាចរណ៍ឃើញរបបតកោសនេះអ្នកដោយលោកផៃទាំងត្រង់និយាយអត់ខុសអ្នកមានលុយគឺមានយុទ្ធសាស្ត្រដល់ខ្មែរអញ្ចឹងកីឡាករម្នាក់ត្រូវបានកូនមេធាវីបោកស្លាប់ឥឡូវប៉ណ្ដឹង4អ្នកមកគ្រួសារហ្នឹងបត់បារហាគេបត់ហើយឃើញជួបគ្រួសារស្លាប់ហើយណានៅសាច់ញាតិទៀតអញ្ចឹងត្រូវប៉ណ្ដឹងសាច់ញាតិយកដាក់គុកទៀតអញ្ចឹងស្រុកខ្មែរខុសពីស្រុកបតីប្រទេសខ្មែរខុសពីប្រទេសរតីគឺជន់រងគ្រោះបើមិនស្លាប់ជាប់គុករត់ចោលស្រុកនេះជាពូជនរងគ្រោះនៅស្រុកខ្មែរណាបងអញ្ចឹងខុសពីអាមេរិកជនរងគ្រោះការពារដោយរដ្ឋការពារដោយច្បាប់តែកម្ពុជាយើងជនរងគ្រោះស្លាប់ជាប់គុកនឹងរត់ចោលស្រុកដូចទូកនេះណាស់អញ្ចឹងបងឃើញនេះណាស់ឯងនេះណាស់គេបងសម្លាប់គាត់ទោះថាចាប់ស្ញាចង់សម្លាប់គាត់បានអត់ចាប់ជនដៃដល់បានឯងទីបំផុតជនដៃដល់នឹងហើយគឺប៉ណ្ដឹងចាប់លោកនេះណាស់ដាក់គុកបាត់គឺជាប្រព័ន្ធប្រជាគឺត្រូវតែអញ្ចឹងបងអញ្ចឹងយើងអត់មានគឺត្រូវតែនាំគ្នាជួយបំផំផលជាពិសេសអ្នកមានសិទ្ធិមានសេរីភាពនៅប្រទេសដតៃនេះខ្ញុំស្រងពោឲ្យស្រងពោទៀតថាសូមកុំឲ្យភ្លេចខ្លួនថាខ្លួនឯងជាខ្មែរទៅដល់ប្រទេសដែលមានសេរីភាពហើយគួរអាណិតជាប្រជាខ្មែរដែលនៅក្នុងស្រុកគាត់កំពុងតែជួបទុក្ខលំបាកវេទនាហ្នឹងមិនបានជួយឲ្យជួយតែតាជួយតែចែករំលែកព័ត៌មានដែរទូរទស្សន៍សម្លេងអ្នកសកាខំប្រឹងផ្សាយរាល់ថ្ងៃនេះឲ្យជាពលរដ្ឋបានឃើញនៅគ្រប់ទីនៅគ្រប់តំបន់ផងបាទសូមអរគុណបងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអរគុណច្រើនបងលីបេងបាទបាទអរគុណបងជួយលាបងអរគុណសុខសប្បាយបងបាទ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 អរគុណបងបាទហ្នឹងហើយបងរតនាហ្នឹងហើយដែលបាត់ទៅមានចាក់ចម្រៀងជូនបងប្អូននេះទៀតហើយស្អែកចាំយើងនឹងបន្តភាសាទៀតបាទបាទអរគុណបងប្អូនទៀតបាទបាទខ្ញុំចង់ជំរាបបងស្អែកបន្តយើងមានខ្ញុំផ្ញើសិទ្ធិឲ្យត្រូវមកតាក់តងរោអីដើម្បីក្រុមហ៊ុន GSP ស្អីវាអត់បានណាណាអានឹងដោយសារគេអត់ទទួលស្គាល់ដោយសារគេអត់ទទួលស្គាល់ណាគេអត់ទទួលស្គាល់ទេបើមិនជាគេទទួលស្គាល់ហើយជាមេដឹកនាំរដ្ឋាភិបាលមួយត្រឹមត្រូវអានឹងគេទៅរកស៊ីគេទៅធ្វើការទៅហើយបាទហើយគេផ្ដល់ GSP គេផ្ដល់ EBA ហើយបាទផេនឡប់ Johnson ក៏ថាបានត្រឹមតែអួតបំផោងពូចអាអួតបាទគ្មានសមត្ថភាពដឹកនាំប្រទេសឲ្យរីកចម្រើនមានតែធ្វើឲ្យប្រទេសជាតិរលាយបាត់បង់ទឹកដីនិងពលរដ្ឋធ្លាក់ខ្លួនក្រឡើងតែប៉ុណ្ណោះបាទក្រឡើងតែប៉ុណ្ណោះបាទបាទណាត់ដេតជំរាបសួរបាទជំរាបសួរហើយយើងមើលឥឡូវនេះខ្ញុំទទួលបានព័ត៌មានបាទរឿងបានក្រីក្រនៅក្នុងស្រុកខ្មែរបាទដែលគេអួតបាទគេទៅបារាំងហ្នឹងគេជួបជាមួយអ្នកគ្រប់គ្រងនៅប្រទេសបារាំងនឹងគេបានអួតអំពីថាគេបានចំណាយកញ្ចប់ថវិកាចំណាយកញ្ចប់ថវិកាជាតិហ្នឹងសម្រាប់ជួយទៅអ្នកក្រីក្រទៅជួយអីហ្នឹងបាទអស់ជាប្រមាណ1200លានដុល្លារអីជាងណាបាទដែលគេអួតថាគេបានជួយទៅអ្នកក្រីក្រអីអីហ្នឹងបានបាទចេញបានក្រីក្រអីហ្នឹងបាទឥឡូវហ្នឹងគឺបានក្រីក្រត្រូវបានដកចេញពីដកពីប្រជាពលរដ្ឋហើយណាគឺថាគេលែងឲ្យហើយអានោះគឺថាអ្វីដែលខ្ញុំទទួលបានណាអញ្ចឹងវាបោកប្រាស់ទេដែលថាវាចែកបានក្រីក្របានអីឲ្យហ្នឹងបងប្អូនណាបាទបានក្រីក្រ
ដែលវាចែកឲ្យកន្លងទៅហ្នឹងគឺថាឥឡូវហ្នឹងត្រូវបានអាជ្ញាធរហ្នឹងគឺដកពីប្រជាពលរដ្ឋលែងឲ្យហើយគឺបាទដោយសារអីដោយសារវាអត់មានលុយបាទអត់មានលុយទេបាទនេះឥឡូវដកបានក្រីក្រពីប្រជាពលរដ្ឋអស់ហើយមែនទេបងប្អូននៅក្នុងស្រុកខ្មែរបាទបងប្អូននៅក្នុងស្រុកខ្មែរជាពិសេសនៅរាជធានីភ្នំពេញគឺថាដកលែងឲ្យមានហើយបានក្រីក្រនៅរាជធានីភ្នំពេញបាទអញ្ចឹងបាទនេះគឺជាហានិភ័យមួយរបបហ្នឹងមានន័យថាវាដាច់ខ្យល់មែនតើហើយវាអស់លុយហើយបាទវាអស់លុយហើយវាអត់មានអីទេបាទអញ្ចឹងហ្នឹងហើយហើយរឿងមួយទៀតរឿងវាទៅបង្កើតទីក្រុងនៅរុនតាឯកបាទរុនតាឯកកន្លែងដែលជំនះប្រជាពលរដ្ឋចេញពីតំបន់អង្គរអីឥឡូវវាចេញអនុក្រឹតបង្កើតទៅជាទីក្រុងរុនតាឯកអីអីហ្នឹងអាហ្នឹងគ្រាន់តែជាបាទជាគម្រោងធ្វើទេជាគម្រោងប្រជាពិធទេវាអត់មានអីលទ្ធភាពអីអត់មានទៅធ្វើអីកើតទេបាទសាមឿនអ៊ំក៏ថាត្រូវហើយសម្ដេចបាទនេះគឺអាហ្នឹងគឺរឿងគឺជាការពិតបាទដែលដកបានក្រីក្រពីប្រជាពលរដ្ឋណាបាទអញ្ចឹងហ្នឹងគឺថាឥឡូវនឹងផ្ដាច់ពីប្រជាពលរដ្ឋហើយបន្តិចទៀតកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការអីហ្នឹងចាប់ដើមអត់ប្រាក់ខែចាប់ដើមជពាក់ប្រាក់ខែប្រដៅតិចទៀតដល់ហើយបាទតិចទៀតដល់ហើយឥឡូវហ្នឹងវាធ្វើពីប្រជាពលរដ្ឋប្រដៅសិនគឺដកបានក្រីក្របាទដកបានក្រីក្រពីប្រជាពលរដ្ឋហ្នឹងបាទអញ្ចឹងគឺវាអត់មានលុយទេវាអត់មានលុយទេបាទស្រុនកំសួរក៏ថាគ្មានទេជួយអីមានតែជួយយកថែមបានបសសសប្ដាហ៍សិតតែបងលុយទេណក៏ថាគាត់ខមមកណាគ្មានជួយអីទេមានតែជួយថ្លៃបានបសសណាថ្លៃបានបសសហ្នឹងបងលុយទៀតបាទអញ្ចឹងវាចេះតែអួតដែរក្រសួងការងារអាហេងសួរហ្នឹងអាកោមហ្នឹងបាទវាចេះតែអួតចេះតែបោកប្រាស់ហើយថាវាជួយទៅដល់កម្មករវាជួយទៅដល់បាទណាអ្នកមានបាទផ្ទៃពោះអីផ្សេងៗតាមពិតវាបោកប្រាស់ទេណាវាអត់មានអីទេបងប្អូនណាបាទករណីចាក់ស្មុកជំរាបសួរបងប្អូនបាទរេមឈុនសូមកងតបបងប្អូនសូមកងតបបងប្អូនគេបងប្អូនខ្ញុំទម្លាក់វាចោលទៅពីថ្ងៃនេះទៅគ្មានសង្ឃឹមទេបាទបាទជាការពិតណាបាទជាការពិតហ្នឹងហើយរឿងមួយទៀតខ្ញុំចង់ជម្រាបទៅបងប្អូនបាទពាក់ព័ន្ធទៅនឹងរឿងដែលបាទរឿងដែលហ៊ុនសែនបាទរឿងដែលហ៊ុនសែនគេប្រកាសបាទគេប្រកាសកំចាត់ក្រុមអ្នកជ្រុលនិយមស្អីស្អីផ្សេងផ្សេងណាបាទឲ្យអស់បាទឲ្យអស់ឥឡូវខ្ញុំចាក់ព័ត៌មានបន្តិចពួកជ្រុលនិយមអស់ពីកម្ពុជាទើបហ៊ុនសែនលាចាក់លោកនេះទៅតើតើរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សថាលើកឡើងថាមិនគួរបន្តឲ្យមានការលាបពណ៌ការរើសអើងបែបនេះទេនៅក្នុងសង្គមដែលប្រកាន់ប្រជាធិបតេយ្យលោកថាគណៈបកកណ្ដាលអំណាចគួរបញ្ឈប់ការចោទប្រកាន់ថាក្រុមណាមួយជ្រុលនិយមទៅតាមចិត្តដោយពុំបានផ្អែកលើនយោបាយឬផ្លូវច្បាប់ជាក់លាក់ដែលអាចទទួលយកបានដោយគ្រាន់តែក្រុមនោះមិនស្របនឹងខ្លួនឬរិះគន់ខ្លួនបែបនេះឡើយលោកស្នើឲ្យបកកណ្ដាលអំណាចគួរមើលពីតម្រូវការឲ្យមានក្រុមអ្នកប្រឆាំងអញ្ចឹងបងប្អូនវាដាក់ផែនការកំទេចខ្មែរវាដាក់ផែនការកំចាត់ខ្មែរបាទវាដូចជាចោតអ្នកប្រឆាំងទៅជាខ្មាំងទៅជាស្អីឯណាបាទវាដាក់ផែនការកំទេចណាកំទេចសួរថាវាកំទេចអស់ដែរហើយវាថាវាកំទេចឲ្យអស់នៅពេលដែលវានៅមានជីវិតចុះនៅពេលដែលវាអស់ជីវិតទៅណានៅពេលដែលវាអស់ជីវិតទៅតើអ្វីនឹងកើតឡើងចំពោះកូនចៅវាចំនួនក្រោយណាដែលវាដាក់ផែនការកំទេចបាក់ប្រឆាំងកំទេចអ្នកជាតិនិយមអ្នកស្នេហាជាតិអីនេះណាដែលហ៊ុនសែនតកូលហ៊ុននេះវាដាក់ផែនការកំទេចគេនេះបាទសួរតើនៅពេលដែលវាអស់ជីវិតទៅតើអនាគតកូនចៅវានឹងទៅយ៉ាងណាបើវាដាក់ផែនការគេកំទេចគេអញ្ចឹងហ៎បាទសួរថាកំទេចគេនឹងអស់ដែរកំទេចគេទៅរួចដែរបាទណាអញ្ចឹងអត់មានទេបាទណាវាចេះវាកំរាមគេណាកំរាមខ្មែរធ្វើបាបខ្មែរកំទេចខ្មែរបាទអត់មានជប់ឈរទេហើយចាប់និយាយពីចាប់នៅខាងក្នុងស្រុកខ្មែរនឹងចាប់សកម្មជនគណៈបកភ្លើងទៀនចាប់អង្គការសង្គមស៊ីវិលចាប់ប្រជាពលរដ្ឋផ្សេងៗណាវានៅតែបន្តចាប់យើងអត់ឈប់ឈរបងប្អូនណាបាទអត់ឈប់ឈរណាហើយអញ្ចឹងវានៅតែចង់ណាចង់ឲ្យគេវាមកវិនិយោគទុនរបៀបម៉េចចង់ឲ្យគេឲ្យប្រទេសគេវាមកវិនិយោគទុនរបៀបម៉េចបើវាដាក់ផែនការកំទេចដាក់ផែនការសម្លាប់
ធ្វើបាបគេបាទកំតិចអ្នកប្រជាធិបតេយ្យអញ្ចឹងហើយសួរថាប្រទេសណាដែលគេមកពីនយោបាយទុនជាមួយវាបាទគឺគ្មានអ្នកណាគេមកទេបាទគេគ្មានអ្នកណាគេមកពីនយោបាយទុនជាមួយទេបាទណាអ្វីដែលគាត់ថាវាជួបស្អីស្អីហ្នឹងគឺថាវាចេះតែនិយាយចេះតែបោកប្រាស់ទៅបងប្អូនរឿងក្រុមហ៊ុនដែលមកវិនិយោគស្អីស្អីហ្នឹងវាអត់មានបានអីទេចាំមើលវាមកហ្នឹងគឺតទេឈឹងទៀតហើយបាទតទេឈឹងទៀតហើយណាវាថាវាទៅវាគោះទ្វារវាតាក់ម៉ួយហើយខ្ញុំឃើញវាទៅប្រជុំនៅស្វីសហ្នឹងវាគ្មានបានជួបជាមួយសាររដ្ឋអាមេរិកជួបជាមួយប្រទេសប្រជាធិបតេយ្យផ្សេងផ្សេងវាជួបតែជាមួយអីជួបជាមួយយួនជួបជាមួយចិនជួបជាមួយស្អីស្អីប្រទេសស្អីស្អីមួយចំនួនហ្នឹងប្រទេសអត់បានការមួយចំនួនហ្នឹងបាទវាអត់ទៅតាក់ទងប្រទេសណាដែលណាប្រជាធិបតេយ្យប្រទេសមហាអំណាចធំធំអីវាអត់ទេវាទៅតាក់វាទៅវាជួបតែយួនវាជួបតែស្អីហ្នឹងបាទយើងឃើញព័ត៌មានរបស់ហ្នឹងបាទអត់មានជួបជាមួយនឹងសហរដ្ឋអាមេរិកជួបជាមួយអឺរ៉ុបប្រទេសស្អីផ្សេងផ្សេងដើម្បីរកវិនិយោគវិនិយោគទុនពិតប្រាកដទេអត់ទេអានេះវាទៅតាក់ទងទៅរឿងប្រទេសអត់បានការមួយចំនួនហ្នឹងហ៎បាទប្រទេសដែលអត់បានការមួយចំនួនហ្នឹងណាបាទ good morning នារីញៀនបាទសុខាឆែមអរគុណច្រើនបាទហ្នឹងហើយអញ្ចឹងព្រឹត្តិការណ៍បងកម្លាំងហ៊ុនជម្រាបសួរបងបាទអ្វីដែលព័ត៌មាននៅក្នុងថ្ងៃនេះដែលខ្ញុំចង់បកស្រាយពាក់ព័ន្ធទៅនឹងឬពាក់ព័ន្ធទៅនឹងតកូលហ៊ុនកពូលអួតនិងបោកប្រាស់បាទគឺនិយាយអំពីរឿងដែលហ៊ុនសែនទៅតាក់ទងក្រុមហ៊ុនជប៉ុន4លានក្រុមហ៊ុនហើយក្រុមហ៊ុនបារាំង80ក្រុមហ៊ុនហើយនិងក្រុមហ៊ុនយក្សរបស់សហរដ្ឋអាមេរិកចំនួន58ក្រុមហ៊ុនបាទទីបំផុតគឺលទ្ធផលគឺ0បាទលទ្ធផលគឺ0គឺលទ្ធផលគឺប្រជាប្រដ្ឋខ្មែរអត់មានទឹកធ្វើស្រែប្រាំងបាទជាលទ្ធផលណាជាលទ្ធផលគឺប្រជាប្រដ្ឋខ្មែរអត់មានទឹកធ្វើស្រែប្រាំងជាលទ្ធផលគឺប្រជាប្រដ្ឋខ្មែរធ្វើចំណាក់ស្រុកបាទជាង3លាននាក់បាទជាង3លាននាក់ណាបាទអាហ្នឹងគឺលទ្ធផលដែលគេទៅតាក់ទងបានហ្នឹងបាទទៅតាក់ទងបានហ្នឹងណាបាទផេនឡប់ Johnson ក៏ថាជួបតែពួកកន្ថោមិនបានការដូចចែមសុកថាអញ្ចឹងបាទហ្នឹងហើយវាអត់មានទេហើយវាចេះតែបោកប្រាស់ចេះតែនេះហ្នឹងបាទប្រជាពលរដ្ឋហ្នឹងបោកប្រជាពលរដ្ឋយើងហ្នឹងហើយប្រជាពលរដ្ឋយើងឮថា4លានក្រុមហ៊ុនឬអីហ្នឹងបាទណាបាទឮថា4លានក្រុមហ៊ុនឬ80ក្រុមហ៊ុនអីហ្នឹងថាអូណាយើងមានសង្ឃឹមហើយណាយើងមានសង្ឃឹមហើយវាអត់មានស្អីទេបងប្អូនណាបាទអាហ្នឹងលទ្ធផលគឺអត់មានអីទេបាទបងខលដួងបាទបានតែក្រុមហ៊ុនលក់លេបាទវាក្រុមហ៊ុនលក់លេក្រុមហ៊ុនអីហ្នឹងស្រុកខ្មែរយើងហ្នឹងគឺសបោនេះលក់លេលក់អីហ្នឹងហើយនឹងស្រាបៀបាទស្រាបៀនិយាយពីក្រុមហ៊ុនស្រាបៀដល់កមកស្រុកខ្មែរតូចប៉ុណ្ណឹងនិយាយពីក្រុមហ៊ុនស្រាបៀដល់ហើយបងប្អូនបាទវាលឹះគេលឹះអាមេរិកលឹះស្អីទៅទៀតក្រុមហ៊ុនស្រាបៀនៅស្រុកខ្មែរហ្នឹងបាទវាអស់មែនតើនិយាយស្រុកខ្មែរយើងណាបាទវាវិនិយោគទុនវាវិនិយោគទុនតើរឿងស្អីបាទណារឿងវិនិយោគទុនរឿងស្រាបៀណាហើយវិនិយោគទុនតើរឿងណាដូចវណ្ណៈឡាយកថានឹងបារមីបាទវាឡើងនឹងវាកើនបារមីបាទវិនិយោគទុនលក់លេបាទហ្នឹងហើយហើយបាទហើយព័ត៌មានដែលខ្ញុំចង់បកស្រាយគឺមានប៉ុណ្ណឹងបងប្អូនណាដែលបកស្រាយពាក់ព័ន្ធទៅនឹងគេតទៅតងទៅក្រុមហ៊ុនហើយលទ្ធផលដល់អាម៉ាស់បំផុតរបស់តកូលហ៊ុនមួយទៀតគឺត្រូវបានបាទសម្ព័ន្ធសារព័ត៌មានអន្តរជាតិសម្ព័ន្ធសារព័ត៌មានពិភពលោកគេបានដាក់ចំណាត់ថ្នាក់បាទគេបានដាក់ចំណាត់ថ្នាក់ហ៊ុនម៉ាណែតគឺជាមេដឹកនាំដែលអាក្រក់បំផុតបាទគឺជាមេដឹកនាំដែលអាក្រក់បំផុតបាទអាក្រក់បំផុតបងប្អូនដឹងហើយមិនបាច់រៀបរាប់ទេគឺផ្ដាច់ការពុករលួយបាទណាគឺអ្វីដែលអាក្រក់បំផុតណាអានោះគឺទៅប្រជុំនៅស្វីសត្រូវបានគេចាត់ឋានៈគេបាទត្រូវបានគេចំណាត់ឋានៈឲ្យបាទអានោះគឺវាសមមុខហើយវាសមមុខហើយបាទរេមជុនក៏ថាខ្មែរយើងតាំងពីលក់លេតាមអនឡាញមកផលចុះផលចូលផលឡើងគេដេកស៊ីស្រួលឯងលក់តកួនទៅទិញអនឡាញទៀតបាទទៅទិញអនឡាញទៀតបាទហ្នឹងហើយ
ខ្ញុំអត់ដឹងដែររឿងហ្នឹងបាទយើងទៅឈូឆអីទៅទិញស្អីអារឿងលេលេអីហ្នឹងយើងលក់តិគួនលក់ស្អីណាបាទយើងកុំទៅទិញយើងក្រអីអីលេហ្នឹងវាមិនមែនតែលេមានគុណភាពអីបាទយើងទៅចំណាយលុយទិញទៅអីអាហ្នឹងសិតតែបោកប្រាស់ទាំងអស់ណាបងប្អូនណាបាទបោកប្រាស់ទាំងអស់ណាបាទសឿងង៉ែតគេថាកុំថាឡើយ4រៀនក្រុមហ៊ុនមួយក៏គ្មានដែរបាទមួយក៏គ្មានដែរហ្នឹងហើយវាអត់ឃើញមានអីដែលអត់ឃើញមានអីមែនណាបងប្អូនណាបាទអត់ឃើញមានអីមែនណាបាទប៉ុន្តែវាអួតទាំងឪអួតទាំងកូនបាទអាឪអួតមកជុំតែអាកូនងុំអួតអួតលើលើទៅទៀតជួបសិតក្រុមហ៊ុនយៈក្រុមហ៊ុនយៈហ្នឹងមានអីក្រុមហ៊ុនមកហើនមកអីពួកគ្រប់គ្រងគណៈបកប្រជាជននៅអាមេរិកអីហ្នឹងគេមកគេជួបណាគេជួបណាប្រធានក្រុមហ៊ុន Tesla ក្រុមហ៊ុន SAE ណាថៃនាយករដ្ឋមន្ត្រីគេយើងមិនប្រៀបធៀបហ៊ុនសែនទៅជាមួយនាយករដ្ឋមន្ត្រីថៃអីទៅយើងកុំប្រៀបធៀបអានោះវាអន់កំពូលមហាអន់ហើយកុំទៅប្រៀបធៀបជាមួយគេឯសោះប្រៀបមិនបានបងបាទប្រៀបមិនបានបងណាទាំងឪទាំងកូននឹងប្រៀបណាប្រៀបជាមួយនឹងនាយករដ្ឋមន្ត្រីឡាវហើយនៅទីមកមិនបានផងបាទកុំបាច់ទៅប្រៀបជាមួយនឹងថៃបាទកុំទៅចង់ប្រៀបនឹងថៃកុំទៅចង់ស្មើមុខស្មើមាត់ជាមួយនឹងបារាំងប្រធានាធិបតីបារាំងអីហ្នឹងឯងនឹងចង់ទៅស្មើមុខស្មើមាត់ជាមួយគេប្រធានាធិបតីគេមហាអំណាចគេថាប្រធានាធិបតីបារាំងក្មេងជាងគេផងបាទក្មេងជាងគេក្មេងជាងគេមែនតែក្មេងជាងវាមែនប៉ុន្តែសួរថាប្រធានាធិបតីបារាំងគេដឹកនាំប្រទេសគេរបៀបយ៉ាងម៉េចបាទគេមានដែរបដិញ្ញប្រជាពលរដ្ឋដែលរំលាយគណៈបកប្រឆាំងដែលធ្វើបាក់ដែលធ្វើអញ្ចឹងដែរអត់យើងមើលគេមើលបាទហើយយើងស្អីចង់មកស្មើមុខស្មើមាត់ស្អីវាអត់មានត្រូវមកស្មើមុខស្មើមាត់អីគេទេបាទវាអត់មានត្រូវស្មើមុខស្មើមាត់អីទេណាដូចខ្ញុំនិយាយពីថ្ងៃមុនចឹងស្មើមុខស្មើមាត់តែជាមួយតែអាហេងសួរអីហ្នឹងទៅបាទគាត់តែចង់ប្រៀបទៅស្មើមុខស្មើមាត់ជាមួយនឹងបណ្ដាមេដឹកនាំរបស់គេផ្សេងផ្សេងណាបាទប្រធានាធិបតីបារាំងគេក្មេងមែនប៉ុន្តែគេឆ្លាតជាងយើងគេស្គាល់ប្រជាជនគេបាទគេស្គាល់គេដឹកនាំគេធ្វើឲ្យសេដ្ឋកិច្ចប្រទេសជាតិគេរីកចម្រើនហើយវាអួតឡើងថាប្រទេសទៅងើបមកពីអីងើបមកពីសង្គ្រាមប្រទេសទៅតែរួចផុតពីជំងឺ COVID-19 ប្រទេសមានផលប៉ះពាល់ពីសង្គ្រាមនៅបាទណាសង្គ្រាមនៅបាទរុស្ស៊ីជាមួយនឹងអ៊ុយក្រែនសង្គ្រាមអ៊ីស្រាអែលជាមួយហាម៉ាស់វាទៅអួតថាសេដ្ឋកិច្ចខ្មែរភ្ជាប់ទៅនឹងរឿងគេណាចុះគេផ្សេងផ្សេងប្រទេសគេផ្សេងផ្សេងយ៉ាងម៉េចដែរគេមិនបានលើកឡើងអញ្ចឹងគេប៉ះពាល់ដូចគ្នាអញ្ចឹងប៉ុន្តែហេតុអីបានយើងប្រទេសគេរីកចម្រើនបាទប្រទេសគេរីកចម្រើនបាទមូលហេតុអីយើងគួរដាក់នៅយើងគួរពិចារណាមើលប្រទេសសិទ្ធិផលប៉ះពាល់ដូចគ្នាទាំងអស់ហ្នឹងពិភពលោកប៉ះពាល់ទាំងអស់ហ្នឹងណាប៉ុន្តែអីក៏ខ្មែរអីក៏ប្រទេសខ្មែរអីក៏វេទនាអីជាងគេមកម៉េះបាទគ្រាន់តែដោះស្រាយរឿងប្រព័ន្ធទរេសាសឲ្យប្រជាពលរដ្ឋធ្វើទឹកធ្វើស្រែប្រាំងធ្វើមិនបានផងហ្នឹងហើយដោះស្រាយរឿងណារឿងកសិផលប្រជាពលរដ្ឋអីហ្នឹងដោះស្រាយមិនបានផងហ្នឹងបាទលីហុងហើយលីហុងគេថាសំរងស៊ីនៅបារាំងតាំងពី1965មកទល់2024តើតាក់ទងក្រុមហ៊ុនបារាំងបានប្រមាណមកវិនិយោគនៅកម្ពុជាឆ្លើយផងបាទបងប្អូនមើលលីហុងអ្នកគាំទ្រគណៈបកប្រជាជនណាបងប្អូនដែលគេ comment មកគេសួរមកវិញបាទគេសួរថាតើលោកសំរងស៊ីបានតាក់ទងក្រុមហ៊ុនបារាំងមកវិនិយោគនៅស្រុកខ្មែរបានប្រមាណហេតុអីក៏បានសួរដូចនេះសួរថាលោកសំរងស៊ីហ្នឹងលោកបានដឹកនាំប្រទេសពីថ្ងៃណាមកបាទសួរលោកនឹងលោកបានដែរឡើងកម្មជានាយករដ្ឋមន្ត្រីថ្ងៃណាមកបាទណាសួរសំណួរបែបហ្នឹងហ្នឹងបាទនេះបើបានលោកសំរងស៊ីមកឡើងមកដឹកនាំប្រទេសហ្នឹងណាបាទមិនដឹងជាប្រទេសជាតិរីចម្រើនប៉ុណ្ណាទេហើយគ្មានអ្នកជពៈធនាគារគ្មានអីទេបាទពីព្រោះលោកប្រធានលោកសំរងស៊ីគឺជាបៃតងសេដ្ឋកិច្ចបាទជាគ្រូសេដ្ឋកិច្ចនៅប្រទេសបារាំងបាទណាជាគ្រូសេដ្ឋកិច្ចបាទនេះបើសិនជាបានគាត់មកដឹកនាំប៉ិតប្រកបមែនណាហើយសប្តាហ៍ថ្ងៃហ្នឹងមន្ត្រីរាជការមួយចំនួនបានប្រាក់ខែច្រើនហ្នឹងសួរដោយសារតែណាត្រូវចេះគិតផងហើយកម្មកររោងចក្រដែលមានប្រាក់ខែកើនឡើងមកទល់សប្តាហ៍ថ្ងៃដោយសារតែណាណាហើយប្រទេសកម្ពុជាដែលមានប្រជាធិបតេយ្យមានលទ្ធិប្រជាធិបតេយ្យហ្នឹងមានកើនឡើងដោយសារតែណាណាលីហុងឯងឆ្លើយមកមើលបាទឆ្លើយមកវិញមើលណា
បាទអឺបងអូនប្រាថ្នាសុខថាឲ្យលោកសំនឹងស៊ីដឹកនាំម្ដងទៅគាត់រកបានច្រើនជាងនេះផងប្រាប់លីហុងបាទហើយគាត់លោកសំនឹងស៊ីមិនបាច់ចាំបាច់អឺរៀបរាប់ថាមានក្រុមហ៊ុនដល់4លានមានក្រុមហ៊ុន50មានក្រុមហ៊ុន58ឲ្យដូចពួកវាហ្នឹងទេបាទគ្មានដែលគាត់ទៅលើកឡើងទេបើមិនគាត់ដឹកនាំប្រទេសហ្នឹងគឺថាអឺគឺក្រុមអឺបាទគឺធ្វើតែម្ដងក្រុមហ៊ុនគេមកវិនិយោគមកមកតែម្ដងយើងចាំបាច់ទៅតាក់តងទេគឺគេមកតាក់តងនិយាយចំទៅបើសិនជាលោកសំនឹងស៊ីគាត់មកដឹកនាំប្រទេសខ្មែរមែនណាមិនគាត់ទៅតាក់តងគេទេគឺគេមករកគាត់គេមកជួយមកជួយមកជួយគាត់ក៏ជួយប្រជាប្រដ្ឋបាទគេដឹងថាលោកសំនឹងស៊ីជាអ្នកណាជាអ្នកប្រជាធិបតេយ្យជាអ្នកសេដ្ឋកិច្ចអញ្ចឹងប្រទេសប្រជាធិបតេយ្យគេនឹងមកវិនិយោគទុនពេញស្រុកខ្មែរហើយមិនបាច់ទៅដើរតាក់មួយឥឡូវខ្ញុំដាក់សម្ដេចតលេមកបានដៃគូពិភាក្សាបាទខ្ញុំឲ្យកុកហៅតែឯងខ្លែងហៅតែឯងខ្ញុំសូមបាទខ្ញុំសូមបង្កើតជំនឿទៀតបាទបាទហើយមិនហើយលីហុងក៏ចូលមកឆាឆៅគេបងបាទលីហុងកំប៉ុងជើងធុកហ្នឹងមកឆាឆៅមកសួរថាលោកសំរងស៊ីតើនៅស្រុកបារាំងតាំង1965មកដល់2024នេះបានហៅក្រុមហ៊ុនបារាំងណាមួយមកធ្វើវិនិយោគនៅស្រុកខ្មែរហើយឬនៅក៏សួរខ្ញុំចឹងណាបាទបាទពួកចេះពួកមកពីហ៊ុនសែនហ្នឹងកាន់កាន់អំណាចក្តាប់បាទគឺមិនអោយអ្នកណាគេមកប៉ះពាល់ទេបាទអញ្ចឹងអ្នកណាក៏ដោយហ៊ានទៅធ្វើអីបើមិនឆ្លងកាត់ហ៊ុនសែនណាបងបើមិនដូច្នេះមិនឆ្លងកាត់ហ៊ុនសែនគឺមិនត្រឹមតែមិនអាចនាំអ្នកវិនិយោគមកបានទេទៅទៅវាចោតបាទចោតពីបាត់ស្អីគេមើងងាយរដ្ឋាភិបាលមើងងាយអីគេចេះចោតទៅពីទៅអញ្ចឹងទៅអញ្ចឹងខ្ញុំចង់ប្រាប់ទៅលីហុងចេះបាទបើចង់ឲ្យលោកសំនឹងស៊ីទៅអូសទាញអ្នកវិនិយោគបរទេសមកណាឲ្យហ៊ុនសែនហ្នឹងមិនបាច់ថាឲ្យហ៊ុនសែនប្រគល់អំណាចទៅឲ្យលោកសំរងស៊ីទេឲ្យតែហ៊ុនសែនហ្នឹងព្រមរៀបចំឲ្យមានការបោះឆ្នោតដោយត្រឹមត្រូវរៀបចំអីគេគណៈកម្មការបោះឆ្នោតផ្សារឡើងវិញតែងតាំងឲ្យមានមនុស្សឯករាជ្យដូចជាលោករងជួនអញ្ចឹងបាទឧទាហរណ៍បាទមកមាននៅក្នុងគណៈកម្មការហ្នឹងឲ្យមានការឯករាជ្យឡើងវិញណាហើយទទួលរៀបចំការបោះឆ្នោតនឹងផ្សារឡើងវិញទៅបាទអាហ្នឹងគឺច្បាស់ហើយបើសិនជាលោកសំរងស៊ីគាត់ដើរកាន់តម្លៃជានាយករដ្ឋមន្ត្រីបាទខ្ញុំប្រាប់ទៅលីហុងបាទគឺនឹងមានអ្នកមកវិនិយោគទុនសិតតែអ្នកវិនិយោគទុនល្អល្អមែនប្រភេទអ្នកវិនិយោគទុនមកចាប់ចម្រិតមនុស្សឲ្យរកស៊ីគេបោកប្រាស់តាមអនឡាញមកបង្កើតកាស៊ីណូមកប្រើប្រាស់គ្រឿងញៀនដូចនៅកំពង់សោមកំពង់ញ៉ែញ៉ៃបច្ចុប្បន្នហ្នឹងបាទគឺมันមានអ្នកវិនិយោគទុនប្រភេទហ្នឹងទេហើយកម្មកក៏ឡើងប្រាក់ខែដែរហើយសូម្បីតែលោកលីហុងហ្នឹងណាក៏គាត់នឹងទទួលបានផលប្រយោជន៍អំពីការវិនិយោគរបស់អ្នករកស៊ីតាមទៅដែរគេមិនមែនយកពួកប្រភេទបាទកាត់ដាហើយប្រភេទចាប់ចម្រិតបាញ់ច្រឡប់គ្នាកដាលទីក្រុងអីយកមកវិនិយោគគេអាហ្នឹងខ្ញុំចង់ប្រាប់លីហុងឲ្យច្បាស់ហើយរឿងមួយទៀតចង់ប្រាប់ថាបើទោះបីជាគាត់មិនបានហៅអ្នកវិនិយោគទុនដោយសារតែគាត់មិនមែនជាមិនបានកាន់ទូនីតិជាអ្នកដឹកនាំរដ្ឋាភិបាលប៉ុន្តែគាត់មិនបានចាប់ខ្មែរណាម្នាក់ដាក់គុកទេលីហុងណាបាទអត់មានខ្មែរណាម្នាក់រងគ្រោះដោយសារសំរងស៊ីទេអត់មានបឹងណាមួយត្រូវបានលុបបំផ្លាញដោយសារសំរងស៊ីទេអត់មានព្រៃឈើសូម្បីតែម្ដងត្រូវបានកាប់បំផ្លាញដោយសារសំរងស៊ីទេតលេបាទតលេ4មុខតលេយើងហ្នឹងក៏គ្មានអ្នកណាលុបក៏អ្នកដែលលុបតលេទាំងអស់ហ្នឹងក៏គ្មានអ្នកណាជាប់ពាក់ព័ន្ធជាមួយសំរងស៊ីដែរអញ្ចឹងបញ្ហាលុបបឹងបាត់បង់ព្រៃឈើបាត់បង់ធនធានរ៉ែបាទរ៉ែមាសរ៉ែត្បូងពេជ្រនៅប៉ៃលិនហ្នឹងគឺអាគេលុតអស់ហើយអត់មានឈ្មោះសំរងស៊ីចុះក្នុងហ្នឹងទេបាទអត់មានជាប់ពាក់ព័ន្ធជាមួយនឹងឈ្មោះលោកសំរងស៊ីទេបាទហើយរឿងតលេនៅមុខវាងយើងឃើញលុបខ្លាយទៅជាបលាយបាទហ្នឹងក៏មានជាប់ពាក់ព័ន្ធជាមួយសំរងស៊ីដែរខ្ញុំគាត់ចង់ប្រាប់ប៉ុណ្ណឹងហើយបច្ចុប្បន្នខ្មែរជាប់ពាក់បំណុលបរទេសជាង10000លានដុល្លារដែលយើងគិតថាវា10 billion ពីតានេះណាបាទប្រជាពលរដ្ឋខ្មែរគឺអ្នកជាពាក់មិនមែនហ៊ុនសែននេះប្រជាពលរដ្ឋខ្មែរក្នុងនោះរួមទាំងលីហុងកូនលីហុងប្រពន្ធលីហុងត្រូវតែធ្វើការសងចិនតទៅអនាគតបាទអាហ្នឹងគឺបំដររួមទាំងអស់គ្នាខ្ញុំនិយាយហ្នឹងគឺរួមទាំងអស់គ្នាហើយកុំសង្ឃឹមថាលីហុងកូនរបស់លីហុងប្រពន្ធរបស់លីហុងអាចកិច្ចរួចពីការសងបំណុលចិនបានឬសោះកុំសង្ឃឹមលើកលែងតែលីហុងណាណាបាទចេញមកនៅក្រៅប្រទេសបាទលីហុងរត់ចោលសន្តិភាពអាហ្នឹងគីឡូគាត់អាចនាំប្រពន្ធកូនគាត់កិច្ចផុតពីការសងបំណុលចិនបានប៉ុន្តែខ្ញុំចង់និយាយថាទាំងកូនទាំងចៅលីហុងបើសិនជានៅប្រទេសខ្មែរគឺត្រូវតែសងបំណុលចិនដែលហ៊ុនសែនយកឈ្មោះខ្មែរទៅជាពាក់ខ្ញុំចង់និយាយអញ្ចឹងបើយើងរៀបរាប់ទាំងអស់ទៅអូរឿងនេះបាទរឿងនេះគឺខ្មែរគ្រប់រូបគេដឹងច្រើនណាបងលើកលែងតលីហុងមួយគាត់អត់ដឹងគាត់អត់យល់ខ្ញុំមិនដឹងតែគាត់យ៉ាងម៉េចគាត់នេះលីហុងនឹងយ៉ាងម៉េចសំតែជនសុធីដាក់នឹងវាមកចូលមកខមមិននេះមានន័យថាចូលមកឲ្យគេប្រមាថហ៊ុនសែនប្រមាថហ៊ុនម៉ាណែតអញ្ចឹងលីហុងនេះវាធ្វើបាទដែលដាក់សំណួរនេះមកហ្នឹង
ដាក់សន្ទូមកគឺជាសន្ទូមួយដែលធ្វើឲ្យគណៈបកប្រជាជនអាម៉ាស់ជាទីបំផុតមេដឹកគណៈបកប្រជាជនណាបាទបាទមកឲ្យគេវាយប្រហារទៅលើមេដឹកនាំខ្លួនអញ្ចឹងលីហុងនេះគឺច្រើនដងមកហើយហើយគណៈបកប្រជាជនគេដឹងគេដឹងណាបាទមនុស្សលីហុងហ្នឹងគឺមនុស្សរបៀបម៉េចណាបាទហើយអញ្ចឹងការទៅចូលមកនេះមិនមែនជួយលើកហ៊ុនសែនជួយលើកហ៊ុនម៉ាណែតទេវាជាការមួយបំបាក់ហ៊ុនសែនបំបាក់ហ៊ុនម៉ាណែតទេដែលសម្ពោបែបនេះបាទសម្ពោបែបនេះរបស់នឹងដែលចង់ចាញ់ចាល់យើងនេះបាទហើយចង់ចាញ់ចាល់ជាមួយខ្ញុំនេះវាឡងវាឡងទៅត្រូវហ៊ុនសែនឡងទៅត្រូវហ៊ុនម៉ាណែតនោះបាទវាអត់ដឹងល្ងីល្ងើស្អីនេះធ្វើដល់ទីប្រឹក្សាហេងសំរិនទៅទៀតមិនមែនតូចណាឋានៈនឹងមិនមែនតូចណាឋានៈអីដល់ហ្នឹងទីប្រឹក្សាហេងសំរិនប៉ុន្តែធ្វើអត់មានសំណួរអត់មានដឹងខ្យល់អីរបៀបហ្នឹងណាណាដូចខ្ញុំថាអញ្ចឹងលោកសំរងស៊ីបើសិនជាលោកដឹកនាំមិនបាច់គាត់ទៅតាក់ទងវិនិយោគទុនវិនិយោគអីទេគឺវិនិយោគទុនបាទគេនឹងហក់ចូលមករកស៊ីគេហក់ចូលមកបាទវិនិយោគនៅក្នុងស្រុកខ្មែរហ្នឹងណាមិនបាច់តាមដើរតាក់មួយដូចអាខ្នែតអញ្ញារញ៉ៃរញ៉េរញ៉ៃដូចដើរសុំទានជួយដូចដើរអីធ្វើដូចជាវាហ្នឹងនេះមកណាមើលទៅណាបាទវាមើលទៅដូចវាប្រឹងណាតែវាអួតមែនតើថាវាហត់ងឿយមកណាដូចយើងនិយាយពីថ្ងៃមុនអញ្ចឹងវាថាអត់មានពេលស៊ីបាយស៊ីបាយលើក្បាលហោះហ្នឹងវាដើរគោះទ្វារចាប់ដៃគេជួបគេសុំគេមកវិនិយោគទុនហើយទៅជួបយីប៉ែណាប្រធានទេសចរពិភពលោកហ្នឹងមិនមែនធម្មតាប្រធានទេសចរពិភពលោកគេថានឹងនាំទេសចរមកពិភពលោកហ្នឹងមកទៅទៀតគេនឹងនាំទេសចរមកពិភពលោកហ្នឹងមកស្រុកខ្មែរមកទៀតណាមែនតើមើលក្រុមហ៊ុន4លាន80ក្រុមហ៊ុន58ក្រុមហ៊ុនហ្នឹងទេមានក្រុមហ៊ុនទេសចរពិភពលោកទៀតណាតាមហ្នឹងណាបាទហ្នឹងហើយលីហុងគាត់នៅតែប្រើភាសាដោះសារមិនមែនជាភាសាជាដំណោះស្រាយគាត់ខំប្រឹងសួរយើងថាតើអាមេរិកមានជាពាក់បំណុលបរទេសដែរទេខ្ញុំចង់ជម្រាបលីហុងសូមលោកលីហុងកុំថ្លើមធំហ៊ានសួរទៅដល់រឿងអាមេរិកជាពាក់បំណុលបរទេសថ្លើមលីហុងទៅធំពីហើយលីហុងត្រូវមើលអំពីអំណាចសេដ្ឋកិច្ចរបស់អាមេរិកបច្ចុប្បន្នអ្នកណាជាមហាអំណាចទី1លើពិភពលោកអមមហាអំណាចទាំងសពាវុធមហាអំណាចទាំងសេដ្ឋកិច្ចតើអ្នកណាជាប្រទេសឈរនៅចំណាត់ថ្នាក់ទី1ឥឡូវខ្ញុំមិនចាំបាច់ចង់បកស្រាយជាមួយលីហុងច្រើនទេខ្ញុំគាត់ទៅសួរទៅគាត់ប៉ុណ្ណឹងទៅបានហើយថាតើមហាអំណាចទាំងសេដ្ឋកិច្ចឥឡូវដោយសារនិយាយលើបំណុលយើងបាច់និយាយដល់មហាអំណាចសពាវុធខាងបច្ចេកវិទ្យានេះគឺអាមេរិកលេខ1ឯងប៉ុន្តែគាត់ទៅសួរថាមហាអំណាចលេខ1ខាងសេដ្ឋកិច្ចគ្រប់លោកអរថ្ងៃនេះជាប្រទេសណាឈ្មោះអីឲ្យលីហុងគាត់ឆ្លើយដល់សិនហើយបាច់ឆ្លើយទៅនឹងសំណួរគាត់សួរថាតើអាមេរិកមានជាពាក់បំណុលបរទេសអត់ទេបាច់សួរទេបាទបាច់សួរទេចង់ប្រាប់លីហុងថាតើមានប្រទេសប្រមាណដែលជាពាក់បំណុលអាមេរិកបាទត្រូវសួរអញ្ចឹងផងតើខ្មែរមានប្រទេសប្រមាណជាពាក់បំណុលខ្មែរអត់លីហុងបាទក្រៅតែពីខ្មែរដែលដឹកនាំដោយហ៊ុនសែនហ្នឹងនាំឲ្យខ្មែរទៅជាពាក់គេតើមានប្រទេសណាដែលជាពាក់បំណុលខ្មែរទេប្រទេសយួនទេលាវបាទហើយប្រទេសថៃអញ្ចឹងខ្ញុំសុំសួរលីហុងបាទឬមួយក៏កោះសម្ព័ន្ធរបស់បាក់ជួងកោះសម្ព័ន្ធរបស់បាក់ជួងហ្នឹងហើយបាទប្រទេសដែលអាចជាពាក់បំណុលខ្មែរតែជាប្រទេសសម្ព័ន្ធហ្នឹងហើយបានប្រាក់ខែកើនបានស្អីស្អីម៉ូតូសប្ដងនឹងកម្មករមានការងារធ្វើមានអីប្រាក់ខែកម្មករកើនឡើងបើសិនជាលោកសំរងស៊ីដឹកនាំម៉ូតូបច្ចុប្បន្ននេះមិនមែនប្រាក់ខែកម្មករប៉ុណ្ណឹងទេមិនមែន204ដុល្លារខំយកមកអបអសាតោមកប្រអួតមកអស់ចាណេះ204ដុល្លារប៉ុណ្ណឹងនោះមកបានគេធ្វើ2ម៉ោងនៅអាមេរិកនេះផងហ្នឹងណាបាទហើយអញ្ចឹងវាជាតែអួតជាមោទនភាពថាគេខំធ្វើអីអីជួយកម្មករជួយអីបាទអានបាទថាអានខមមិនមេកុងរីវើតិចមើលបាទមេកុងរីវើក៏ថាអាហុងចៅមានលងតាំងពីក្មេងបាទហុងចៅអូបងលីហុងគាត់មានឈ្មោះក្រៃឈ្មោះហុងចៅផងហ៎បងប្អូនយើងគាត់ថាកុំឲ្យតបទៅវាច្រើនពេកអាហ្នឹងនាំថាវានេះទេបាទតបបាទគាត់ថាតបមួយវានាំថាខាពេលទេបងប្អូនយើងគាត់ថាទុកឲ្យយើងវាមករំខានយើងហើយយើងវិភាសាគ្នាទៅខ្ញុំយល់ថាគាត់មករំខានយើងក៏ប៉ុន្តែគាត់ក៏បានបើកឱកាសឲ្យយើងវាយប្រហារមេគាត់ដែរបាទបាទយើងអយុធធរ yes បាទបានប្រាក់ខែលីហុងបានប្រាក់ខែខ្ពស់ហ្នឹងក៏ដោយសារស្នាដៃលោកសំរងស៊ីដែរស្នាដៃលោកសំរងស៊ីណាតែការលោកកាន់ជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចការជំនាន់ហ្នឹងណាបាទហើយលោកបានតវ៉ាបានទាមទារប្រាក់ខែអីបានឡើងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអីទាំងអស់មកទូសពថ្ងៃហ្នឹងគឺ
ជាគុណបំណាច់របស់លោកសំរងស៊ីទេណាបងប្អូនមន្ត្រីរាជការទាំងអស់កងកម្លាំងប្រដាប់អាវុធទាំងអស់ដែលមានប្រាក់ខែខ្ពស់មកទល់សប្តាហ៍ថ្ងៃនេះដោយសារគុណឧបការៈរបស់លោកសំរងស៊ីទេអាហ្នឹងគឺបងប្អូនត្រូវតែទទួលស្គាល់ការពិតបាទតែទទួលស្គាល់ការពិតណាហើយហ្នឹងហើយហើយបើសិនជាលោកដឹកនាំមកទល់បច្ចុប្បន្ននេះប្រទេសរបស់យើងបាទមិនចាញ់សិង្ហបុរីទេនិយាយចំទៅបើសិនជាតាំងពីការដឹកនាំជាប់ឆ្នោតមក1993មកណាបាទ93មកបើសិនជាដឹកនាំបាទគណៈបកពុនសំពេចដឹកនាំហើយលោកសំរងស៊ីជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចបាទដឹកនាំហើយមកទល់បច្ចុប្បន្ននេះគឺប្រទេសយើងនឹងរីកចម្រើនបណ្ដាទេប៉ុន្តែបាទពួកអភ័ព្វដោយសារប្រទេសយើងនឹងវាមានបាទវាមានពួកអាយ៉ងពាក់ដួនច្រើនបាទជាការពិតបងអ្វីដែលបងលើកឡើងប្រៀបធៀបទៅនឹងប្រទេសសិង្ហបុរីនោះគឺខ្ញុំគ្រប់គ្រង 100% ពីព្រោះថាយើងគិតលើឆ្នាំ